បាទសូមអនុញ្ញាតគោរពជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាមកទស្សនាពីការធ្វើដំណើរទៅកាន់ឃុំអូសោមស្រុកវាលវែងខេត្តពោធិ៍សាត់អ្នកទាំងអស់គ្នាមុននឹងសម្រេចចិត្តថាមកលេងស្រុកវាលវែងឃុំអូសោមត្រូវមើលវីដេអូនេះជាមុនសិនតើអូសោមមានអ្វីខ្លះនេះគឺជាទិដ្ឋភាពទាំងស្រុងនៃការធ្វើដំណើរតាមដងវិថី ចេញពីឃុំប្រម៉ោយរំងមូលម្រៃចេញទៅខាងឃុំអូសោមស្រុកវាលវែងដែលជាផ្លូវបំបែកទៅខាងកោះកុងទៅតៃផងដែរបាននិយាយពីគីឡូវិញគឺមានប្រមាណជា40គីឡូដល់ឃុំអូសោមតែម្ដងចេញពីឃុំប្រម៉ោយទៅបាទហើយ ផ្លូវវិញគឺទលាយស្អាតមែនតើហើយគឺយើងធ្វើដំណើរនៅលើផ្លូវកៅស៊ូខ្លះនៅលើផ្លូវដែលពុំតាន់ធ្វើរួចរាល់100%នឹងខ្លះនេះគឺជាទិដ្ឋភាពនៅតាមដងវិថីបាទគឺស្រស់បំប្រងមែនតើពោពេញទៅដោយភ្នំស្ពានហើយទឹកធ្លាក់ផងដែរហើយខ្ញុំមកនេះគឺអត់ចាំពេលភ្លៀងបើមិនជាភ្លៀងច្រើនគឺទឹកធ្លាក់ គ្រប់កន្លែងតែម្ដងបងប្អូនមើលត្រង់ទៅខាងលើគឺស្ពានមួយតិចទៀតខ្ញុំនឹងធ្វើដំណើរដល់ស្ពានហ្នឹងហើយហើយបញ្ជាក់ផងដែរថាផ្លូវនេះតទៅថ្ងៃមុខទៀតពេលដែលយើងសាងសង់ហើយ 100% វាអាចនឹងក្លាយទៅជាផ្លូវអន្ទង់អាងទី2វាស្តៀងនឹងភ្នំ 1005 ព្រោះផ្លូវនេះពុំទាន់ល្បីល្បាញឬក៏ពុំទាន់មានអ្នកមកលេងច្រើនទេដោយសារតែផ្លូវ ធ្វើឡើងលើភ្នំហ្នឹងគឺមិនទាន់ហើយ100%តែបើនិយាយពីទេសភាពគឺស្អាតស្អាតដូចគ្នាគឺយើងកាច់កង់ដូចជាអន្ទង់អាំងឡើងលើភ្នំទៅខណ្ឌអូសោមហ្នឹងដូចគ្នាអញ្ចឹងហើយបងប្អូនកលែងមើលទៅក្រោមតើឃើញសសហ្នឹងហើយផ្លូវបត់បានមកឡើងរហូតហើយពេលខ្លះក៏ខ្ញុំអត់បានថតណាដោយសារតែខ្ញុំជិះម៉ូតូតែឯងហើយផ្លូវអត់ទាន់ធ្វើហើយគឺវារលាក់មែនតែន ហើយអញ្ចឹងនេះគឺជាផ្លូវហើយអញ្ចឹងបងប្អូនទស្សនាចុះតិចទៀតខ្ញុំនឹងប្រាប់ពីទីកន្លែងដែលខ្ញុំត្រូវទៅអរគុណ បាទអញ្ចឹងមកដល់ចំណុចនេះគឺខ្ញុំបត់ឆ្វេងចូលទៅកាន់ភូមិអូក្របីងាប់ផ្លូវហ្នឹងគឺពិបាកមែនតើហើយស្ងាត់ខ្លាំង
ហើយចៃដន្យយកមកវិញភ្លៀងធ្លាក់ខ្លាំងទៀតគឺខ្ញុំអត់បានថតទេហើយគឺលំបាកខ្លាំងមែនតើអត់អិលហើយបាននិយាយពីស្ងាត់គឺស្ងាត់ឆឹងតែម្ដងធ្វើដំណើរតាមភ្នំមកឆ្លងកាត់ភ្នំ3-4ណាហើយបើចូលទៅក្នុងសបូរទៅដល់រីសតអញ្ចឹងបងប្អូនទស្សនាផ្លូវចូលទៅបើសិនជាបងប្អូនមកលេងអូសោមចង់ចូលលេងភូមិអូក្របីងាប់នេះក៏បានដែរគាត់ថាប្រហែលក្នុងការធ្វើដំណើរបន្តិចបើសិនជាបងប្អូនជាឡានតែបើជាម៉ូតូអត់ជាបញ្ហ
បាទឥឡូវគឺខ្ញុំមកដល់ភូមិអូក្របីងัวបហើយឆ្លងកាត់ភ្នំច្រើនមែនតើហើយបាទនិយាយពីកន្លោក៏មិនតិចដែរចូលដប់គីឡូជាងបាទធ្វើដំណើរកាត់ភ្នំហើយយើងមកដល់កន្លែងនេះគឺឆ្លងទឹកគឺដូចជាបឹងអញ្ចឹងនៅតាមច្រកភ្នំគឺវាអត់ហូរទេហូរក៏ហូរនៅក្នុងនឹងតដាលដែរបាទហូរចូលបឹងធំដែលខ្ញុំថតពីខាងដើមមិញហ្នឹងគឺនៅជ្រលងភ្នំសងខាងកន្លែងហ្នឹងដូចមាត់ផ្ទះអញ្ចឹងបាទ คือตึกเพียงมาคือดอกกลายนั้นให้บ่นิยายเป็นตึกคือทลาแม่นแต่บ่าสร้างได้ฉลอมมุกเคยให้ខ្ញុំថតនេះគឺថតត្រីបាទបងប្អូនបាទមើលអត់ឃើញទេត្រីហែលត្រៀបត្រែទឹកថ្លាមែនតើហើយកន្លែងនោះគឺមានរោងមួយសាងសង់ទុកនៅឲ្យមានមនុស្សមកស្នាក់នៅកំសាន្តលេងអញ្ចឹងណាបាទហើយខ្ញុំក៏ចូលអង្គុយលេងនៅកន្លែងនោះលុបមុខលុបមាត់គឺទឹកស្រស់ថ្លាមែនតើ ហើយមេក៏ចាប់ផ្ដើមបង្អុលបង្ហូរទឹកភ្លៀងមកហើយបាទភ្លៀងខ្លាំងមែនតើហើយខ្ញុំដាក់ទូរស័ព្ទក្នុងកស៊ូភ្លៀងខ្ញុំថតបានបន្តិចទេហើយខ្ញុំក៏ធ្វើដំណើរចេញមកខាងក្រៅវិញចូលទៅក្នុងភ្លៀងខ្លាំងមែនតើហើយខ្ញុំចេញមកដល់ខាងក្រៅវិញហើយខ្ញុំធ្វើដំណើរឆ្ពោះទៅកាន់ខុំម៉ូសោមទៅខាងមណ្ឌលសាលារៀនហើយនេះខ្ញុំចេញមកវិញហ្នឹងបាទ ហើយខ្ញុំបានថតអីច្រើនទេខ្ញុំផ្ដិតច្រើននេះគឺខ្ញុំផ្ដោតសំខាន់ទៅលើភូមិអូក្របីងាប់បាទបងប្អូនចង់មកលេងអីអាចមកបានបាទមកគេងនៅរីសតនៅនឹងបានមើលទឹកមើលធម្មជាតិបានប៉ុន្តែបងប្អូនគាត់ថាបើសិនជាបោះតង់គឺនៅពេលដែលភ្លៀងធ្លាក់គឺយើងលំបាកបន្តិចបើយើងគេងរីសតប្រែស្រួលជាងបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេហើយឥឡូវខ្ញុំធ្វើដំណើរត្រឡប់មកវិញហើយ ពេលល្ងាចហើយខ្ញុំមកបួនហើយរៀងភ្លៀងហើយអញ្ចឹងគឺទេសភាពស្រមព្រមមែនតើហើយខ្ញុំថតហ្នឹងគឺភ្នំដំពัวបាទនៅខុំប្រម៉ោយបាទភ្នំដំពัวគឺធំមែនតើមើលពីណាឃើញបាទអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងអរគុណច្រើនសូមគោរពជូនលោកលី